អូខេជំរាបសួរប្រិយមិត្តទាំងអស់គ្នាឥឡូវយើងមកមើលកំណត់ថ្មីៗក្នុងការច្នៃប្រឌិតរបស់របររប្រើប្រាស់ផ្សេងៗវាពិតជាងាយស្រួលខ្លាំងណាស់សូមទស្សនាវីដេអូពីដើមដល់ចប់ដើម្បីទទួលបាននូវកំណត់ច្នៃប្រឌិតថ្មីៗដូចជាលោកពូម្នាក់នេះគាត់បានកែច្នៃពូថៅពូអុសដោយមិនចាំបាច់ប្រើកម្លាំងខ្លាំងនោះទេ នៅពេលដែលកញ្ចក់ឡានរបស់យើងបែកប្រហែលជាយើងត្រូវដោះបោះចោលក៏អាចថាបានប៉ុន្តែនេះគឺជាកាវថ្មីដែលអាចបិទបំបត្តិកញ្ចក់បែកបានយ៉ាងងាយស្រួលបើសិនជាលោកអ្នកគ្រាន់តែបែកស្រាំបែបនេះអាចទិញកាវនេះយកទៅបិទឲ្យវាស្អាតវិញបានហើយនេះក៏ជាការកែច្នៃម៉ាស៊ីនក្នុងការកាត់ឈើធ្វើអុសដុតបានផងដែរវាពិតជាលឿនខ្លាំងពិតមែនដោយកម្លាំងម៉ាស៊ីន យើងគ្រាន់តែកាន់ឈើតែប៉ុណ្ណោះក្នុងការដាក់ចូលទៅក្នុងចន្លោះដែលវាកាត់នៅពេលដែលវាវិលកំបិតវានឹងចាប់ផ្ដើមរុញផ្ដាច់ដើមឈើជាពីរកំណាត់ពីរកំណាត់តែម្ដងអូខេបើសិនជានៅផ្ទះរបស់ប្រិមិត្តមានខ្សែភ្លើងវែងរញ៉េរញ៉ៃខ្លាចឆក់ដល់ក្មេងៗកុំបារម្ភអីនេះគឺជាការច្នៃប្រឌិតថ្មីដែលគ្រាន់តែយកធុងទឹកមួយយកមកកែច្នៃបែបនេះអាចមូលវាចូលទៅក្នុងធុងនោះបានអេមអស់តោះ ហើយនេះគឺជាការច្នៃប្រឌិតថ្មីមួយទៀតហើយបើសិនជាលោកអ្នកចង់ប្រឡេះពោតដែលទុំដោយមិនចាំបាច់ប្រើកម្លាំងឬក៏ប្រើកាំបិតទៅកាប់នោះអូខេនេះគឺជាវិធីសាស្ត្រថ្មីដោយគ្រាន់តែយកកង់មកដាក់ច្នៃហើយប្រដាប់កន្លែងដែលវាប្រឡេះពោតនោះគឺពិតជាលយខ្លាំងណាស់វាពិតជាងាយស្រួលពិតមែន នេះគឺជាម៉ាស៊ីនថ្មីក្នុងការឡើងតាមកម្មចន្ទើបើសិនជាលោកអ្នកមានអ្នកជំងឺនៅក្នុងផ្ទះ ហើយនេះក៏ជាការច្នៃប្រឌិតម៉ូដថ្មីមួយទៀតហើយសម្រាប់ចិត្តផ្លែម្នាស់យើងពិតជាធុញខ្លាំងណាស់បើសិនជាចង់ញ៉ាំម្នាស់ត្រូវការចិត្តភ្នែកវាច្រើនប៉ុន្តែនេះគឺជាម៉ាស៊ីនថ្មីគ្រាន់តែដាក់ទៅអាចញ៉ាំបានភ្លាមៗប៉ុន្តែអស់សាច់ឥឡូវហើយនេះគឺជានាឡិកាម៉ូដថ្មីដែលកែច្នៃឡើងចេញពីក្បាលខ្ចៅតូចៗពិតជាលយមិនធម្មតានោះទេ នៅពេលដែលមានគល់ឈើធំធំយើងពិបាកក្នុងការអាប់ដាច់វាហើយហត់ខ្លាំងណាស់នេះគឺជាម៉ាស៊ីនអាឈើថ្មីពិតជាលយពិតមែនប្រើកម្លាំងម៉ាស៊ីនតែម្ដងទោះបីជាធំប៉ុណ្ណាក៏កាត់ដាច់ផុយហើយនេះគឺឧបករណ៍ថ្មីមួយទៀតហើយដែលបានកែច្នៃចេញពីម៉ាស៊ីនយកមកបូមទឹកបានមួយអែមតែម្ដងអាចលើកបាន បើសិនជាលោកអ្នកខ្ជិលក្នុងការចិតសំបកផ្លែឈើអូខេអាចកែច្នៃម៉ាស៊ីនចិតផ្លែឈើនេះបានដោយខ្លួនឯងដែលយើងគ្រាន់តែឃើញប្រហែលជាអាចកែច្នៃបានយ៉ាងស្រួលតែម្ដងហើយកាត់មកចេញស្ដើងស្ដើងស្រស់ស្អាតបើសិនជាយើងយកផ្លែធម្មតាទៅចាក់ទៅលើដីវាប្រកបជាតឹងខ្លាំងណាស់ប៉ុន្តែបើសិនជាយើងភ្ជាប់ជាមួយនឹងម៉ាស៊ីនបុកបែបនេះវាពិតជាងាយស្រួលពិតមែនគ្រាន់តែចុចទៅគឺចុះទៅជ្រៅ អូខេបើសិនជាម៉ាស៊ីនបោកខោរបស់ប្រិមិត្តខូចហើយយកទៅបោះចោលកុំអាបោះចោលអីហើយនេះគឺជាការកែច្នៃម៉ាស៊ីនបោកខោដែលខូចយកមកធ្វើឲ្យវាដំណើរការវិញប៉ុន្តែយើងត្រូវការប្រើកម្លាំងជើងរបស់យើងជាប់ជាមួយនឹងកង់ធាក់វាឲ្យវិលវាពិតជាងាយស្រួលពិតមែនហាត់ប្រាណបណ្ដើរអាចបោកខោបានបណ្ដើរថែមទៀត នៅពេលដែលយើងដំដីគោចូលទៅក្នុងឈើជួបជាមួយនឹងកន្លែងចង្អៀតគឺពិបាកក្នុងការដំខ្លាំងណាស់អូខេយើងអាចប្រើម៉ាស៊ីនរំញ័រដើម្បីបញ្ចូលដីគោនោះទៅក្នុងឈើបានយ៉ាងងាយស្រួលដែលមិនចាំបាច់ដំវាទៀតនោះទេហើយនេះក៏ជាម៉ាស៊ីនកាត់ឈើថ្មីផងដែរគ្រាន់តែដាក់ឈើចូលទៅវានឹងទាញយកទៅកាត់ផ្ដាច់ជាបីកំណាត់តែម្ដងពិតជាលឿន នេះគឺជាការច្នៃប្រឌិតថ្មីទៀតហើយសម្រាប់កំប៉ុងកូកាឬក៏កំប៉ុងភេសជ្ជៈផ្សេងៗអាចយកកែច្នៃដូចជាមនុស្សដែលកំពុងតែដើរអញ្ចឹងបើសិនជាយើងដាក់នៅលើតុកដែលយើងធ្វើការវាអាចកាត់ស្ត្រេសហើយធ្វើឲ្យយើងមានភាពស្រស់ស្រាយបានថែមទៀតនេះគឺជាម៉ាស៊ីនកាំរស្មីបាញ់ផ្ដាច់ឈើហើយសរសេរអក្សរនៅលើក្តារឈើនោះថែមទៀតផងវាពិតជាលឿនខ្លាំងណាស់ ដែលវាប្រើបច្ចេកវិទ្យា AI ក្នុងការកាត់បានយ៉ាងស្មើនិងប៉ិនគ្នាល្អខ្លាំងណាស់ឥឡូវយើងមកទស្សនាគេកែច្នៃកង់ជិះម្ដងបីបួនអ្នកនេះវិញម្ដងពិតជាលយពិតមែនមើលចុះកង់មួយនេះអាចជិះបានរហូតដល់2អ្នកមួយជិះនៅខាងលើមួយទៀតជិះនៅក្រោមបើសិនជាចង់ចុះចុះបានមួយអែមហើយឡើងក៏ស្រួល នេះគឺជាឡានភ្ជាប់ជាមួយនឹងផាជាច្រើនយកទៅភ្ជួរដីដែលបានកែច្នៃចេញឡើងដោយបរិសម្ភារនេះគាត់ទុកឡានចោលទំនេរអត់ប្រយោជន៍ដូច្នេះគាត់ក៏បានកែច្នៃតែម្ដង
វាពិតជាលោយពិតមែនមិនចាំបាច់ទៅជួត្រាក់ទ័រមកភ្ជួរដីទៀតនោះទេបើសិនជាមានឡានហើយផាបែបនេះ អានេះគឺជាកង់ម៉ូតថ្មីជិះបានរហូតទៅដល់4នាក់ដូចជាឡានអញ្ចឹង នេះគឺជាអ្នកលក់ទឹកអំពៅអភិជនពិតជាលោយអស់ទាស់តែម្ដងលោកពូឥណ្ឌាក៏អាចធ្វើបានដោយយកម៉ាស៊ីនឡានកែច្នៃទៅជាម៉ាស៊ីនកិនទឹកអំពៅមកអេមរបស់គាត់ ហើយនេះក៏ជាការកែច្នៃថ្មីផងដែរសម្រាប់ជនពិការអាចភ្ជាប់ជាមួយនឹងរទេះជនពិការហើយអូសទៅបានយ៉ាងលឿនបើសិនជាមានបែបនេះពិតជាលឿនខ្លាំងណាស់ជនពិការអាចយកម្នាក់មួយដាក់ភ្ជាប់ជាមួយនឹងរទេះបើកទៅមុខបានយ៉ាងលឿនច្រេះថែមទៀតហើយនេះក៏ជាម៉ាស៊ីនពុះអូសមួយដ៏លយផងដែរវាពិតជាងាយស្រួលខ្លាំងណាស់គ្រាន់តែចាំកាន់អូសតែប៉ុណ្ណោះមិនចាំបាច់ប្រើកម្លាំងនោះទេ វានឹងវិលទៅចំជាមួយនឹងឈើដែលយើងបានកាន់ហើយពុះបំបែកជាពីរតែម្ដងធំប៉ុណ្ណាក៏វាអាចបំបែកបានដែរដោយសារតែវាគឺជាកម្លាំងម៉ាស៊ីនហើយនេះក៏ជាការកែច្នៃដ៏អស្ចារ្យរបស់លោកពូកសិករម្នាក់នេះដែលគាត់បានកែច្នៃសម្រាប់បាញ់ភ្លើងទៅលើដីរបស់គាត់សម្រាប់មេរោគសម្រាប់សត្វល្អិតក៏ដូចជាស្មៅតូចៗជាច្រើនផងដែរវាពិតជាលយពិតមែនជិះនៅខាងលើធាក់ដូចជាកង់ហើយទៅមុខម្ដងបន្តិចៗបាញ់ភ្លើងបានស្រួលរបស់គាត់ នេះគឺជាការច្នៃប្រឌិតដ៏អស្ចារ្យផងដែរដែលលោកអ្នកប្រហែលជាធ្លាប់បានទស្សនាវីដេអូនេះនៅលើបណ្ដាញអ៊ីនធឺណិត នៅពេលដែលកង់របស់យើងខូចខ្នងហើយយើងប្រហែលជាត្រូវបោះចោលប៉ុន្តែយើងអាចយកវាមកកាត់ផ្ដាច់ហើយតបែបនេះបាន ឥឡូវយើងមកមើលកញ្ញាម្នាក់នេះក៏មិនធម្មតានោះដែរកែច្នៃម៉ាស៊ីនបោកខោអាវដែលខូចយកមកភ្ជាប់ជាមួយនឹងកង់ហើយធាក់បានមកអេមបីកូនបានថែមទៀតផង បោកខោអាវបដើធាក់កង់ហាត់ប្រាណបដើហើយអាចមើលកូនបានទៀតពិតជាចំណេញពេលវេលាខ្លាំងណាស់នេះគឺជាម៉ាស៊ីនថ្មីដែលគេបានកែច្នៃឡើងសម្រាប់រែងដីខ្សាច់ឬក៏គេចង់បានដីដែលម៉ត់គ្រាន់តែដួសដីចូលដាក់ចូលទៅវានឹងរែងយកដីធំធំចេញទាំងអស់សល់តែដីល្អិតៗតែប៉ុណ្ណោះដែលយើងចង់បានអាចយកទៅដាំដំណាំផ្សេងៗ ហើយនេះក៏ជាម៉ាស៊ីនកន្លុកផ្លែឈើផងដែរដែលបានកែច្នៃឡើងដោយបរិមាណម្នាក់នេះភ្ជាប់ជាមួយនឹងកង់ដែលក៏ធាក់ហាត់ប្រាណបណ្ដើអាចកិនកន្លុកផ្លែឈើបណ្ដើនៅពេលដែលចប់គឺផឹកតែម្ដងកសិកររបស់យើងគួរតែមានគំនិតច្នៃប្រឌិតដូច្នេះវាអាចជួយការងារនិងកម្លាំងរបស់យើងបានច្រើនដូចជាបរិមាណម្នាក់នេះក៏បានកែច្នៃប្រដាប់ដាំពោតដាំដំណាំផ្សេងៗគ្រាន់តែទម្លាក់ទៅ នឹងច្បាច់វាចូលគ្នាវានឹងញែកហើយទម្លាក់គ្រាប់ពូជដកមកវិញគឺស្អាតយើងធ្លាប់តែឃើញអាកង់គេជិះបែបនេះគឺមានតម្លៃថ្លៃខ្លាំងណាស់លក់នៅលើទីផ្សារប៉ុន្តែបរិមាណម្នាក់នេះគឺពិតជាលយពិតមែនយកកង់ឡានចាស់ដែលគេបោះចោលយកមកកែច្នៃធ្វើជាកង់ជិះបានលយបោះទាស់តែម្ដងហើយសូមសរសើរដោយស្មោះ ហើយនេះក៏ជាការកែច្នៃដ៏អស្ចារ្យរបស់លោកពូម្នាក់នេះបានភ្ជាប់ម៉ូតូរបស់គាត់ជាមួយនឹងឧបករណ៍ក្នុងការដាំដំណាំបានយ៉ាងស្រួលវាពិតជាលយខ្លាំងណាស់អាចដាំស្រូវដាំដំណាំផ្សេងៗបានហើយចំណែកលោកតាម្នាក់នេះគាត់កែច្នៃខ្លាំងពេករហូតទៅដល់កង់ត្រាក់ទ័រចេញហើយដាក់ដែកឲ្យញ៉ៃបើកអាលាក់ដល់កហើយចុះកង់អាត្រាក់មានមិនគាត់ក៏មិនដាក់ទៅប្រហែលជាគាត់ចង់ដាក់កំឲ្យវាជាប់ផង ឥឡូវយើងមកមើលឧបករណ៍ក្នុងការរើសផ្លែឈើនេះលឿនអស់ទាស់តែម្ដងមិនចាំបាច់ប្រើមនុស្សទៅរើសទៀតនោះទេដោយគ្រាន់តែមានវារុញទៅកន្លែងដែលមានផ្លែឈើជ្រុះឬក៏គ្រាប់អីផ្សេងៗគឺវាអាចរើសបានយ៉ាងស្រួលតែម្ដងនេះគេកំពុងតែរើសគ្រាប់កៅលាក់ហើយពិតជាលយខ្លាំងណាស់នេះតែមួយនោះទេប៉ុន្តែគេអាចកែច្នៃឲ្យវាមានចំនួនច្រើនជាប់គ្នារុញទៅតែម្ដងគឺរើសបានច្រើនខ្លាំងណាស់ ការច្នៃប្រឌិតគឺពិតជាអាចជួយការងារយើងច្រើនពិតមែនដូច្នេះចូលរកគំនិតច្នៃប្រឌិតទាំងអស់គ្នា